មាតាបិតាល្អរបស់កូនប្រុសស្រីទាំងអស់គ្នាប៉ុណ្ណឹងសូមអនុមោទនាគុណាសាធុសាធុសាធុមាតាបិតាគឺជាព្រះលោកដៃសម្ពះឈ្នះសត្រូវបូជាឲ្យច្រើនចម្រើនផ្លូវនាំខ្លួនចូលទៅសុខសួគ៌សូមអនុមោទនាដល់បាត់ថាមាតាបិតាជាព្រះជាទេវតាដើមជាអាចារ្យដើមជាអ្នករក្សាកូនប្រុសស្រីក៏ពិតមែនអាយុរាល់រូបសូមប្រដេជគុណគ្រប់ព្រះអង្គនិងញាតិញោមពុទ្ធបរិស័ទរួមចាំស្ដាប់ការសម្ដែងប្រធមទេសនាដោយប្រធមវិបស្សនាមុនសាយនៅពេលវេលានឹងម៉ោងដដែលសូមអរព្រគុណនិងអរគុណមានក្លែងមានយូរឆាប់ស្រេចលើសំណាងសាមកស្រាប់នៅពេលនេះម៉ោង20ម៉ោងនៅក្នុងស្ថានីយ៍វិទ្យុសំឡេងប្រធរ FM 102.70 MHz វិទ្យុព្រះពុទ្ធសាសនាសូមហរតនានិមន្តព្រះថេរានុថេរៈគ្រប់ប្រងនិងអញ្ជើញញាតិញោមជាពុទ្ធបរិស័ទទាំងអស់តាមដានព្រះសណ្ដាប់និងស្ដាប់នៅនីតិបដិបត្តិសមថវិបស្សនាកម្មដ្ឋានដែលផ្សាយចេញអំពីពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជាដែលស្ថិតនៅខាងជើងភ្នំព្រះរាជទ្រព្យឃុំសាដៃស្រុកពញាឮខេត្តកណ្ដាលដូចតទៅនិមោទស្សៈភគវតោអរហតោសម្មាសម្ពុទ្ធេសសនិមោទស្សៈភគវតោអរហតោសម្មាសម្ពុទ្ធេសសនិមោទស្សៈភគវតោអរហតោសម្មាសម្ពុទ្ធេសសខ្ញុំព្រះអង្គម្ចាស់សូមលើកកំបងអញ្ជលីក្រាបថ្វាយបង្គំនមស្ការព្រះជុំ3នៃព្រះត្រៃរតនគឺបានដល់ព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដែលជារតនៈដ៏ដងឧត្តមដ៏ប្រសើរខ្ពងខ្ពស់លើលោករករតនៈឯណានេះមួយឲ្យស្មើដោយរតនៈទាំង3ពុំមានឡើយក៏សូមក្រាបថ្វាយបង្គំអ្នកមាសិកាសម្ដេចព្រះសង្ឃគរាជទាំង2ខណៈព្រមទាំងព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងអស់នៃព្រះរាជាណាចក្រកម្ពុជាគណៈដោយសេចក្តីគោរពកោតក្រែងជាថ្លាក្រាបថ្វាយបង្គំអ្នកមាសិកាព្រះអង្គគ្រូព្រះសាសនមុនីហឹមប៊ុនធឿនដែលជាព្រះប្រធានពុទ្ធមណ្ឌលវិបស្សនាទុរៈនៃព្រះរាជាណាចក្រកម្ពុជាដោយសេចក្តីគោរពកោតក្រែងជាថ្លាពីចម្ងាយ
ដែលគណៈពេលនេះព្រះអង្គគ្រូកំពុងតែមានព្រះវត្តមាននៅឯប្រទេសភូមាផងដែរគណៈក្រាបថ្វាយបង្គំអ្នកមាសិកាព្រះអង្គគ្រូព្រះអនុប្រធានទាំង4ព្រះអង្គក្រាស់ដោយសេចក្តីគោរពកោតក្រែងចេះថ្លាក្រាបថ្វាយបង្គំអ្នកមាសិកាព្រះគ្រូធម្មចារ្យព្រះធម្មចារ្យព្រះថេរានុថេរៈគ្រប់គ្រប់ព្រះអង្គក៏ថាដែលមានព្រះវត្តមាននៅក្នុងពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះជាណាចក្រកម្ពុជាដោយសេចក្តីគោរពកោតក្រែងចេះថ្លាមួយអលើក៏សូមចម្រើនពរដល់លោកយាយគ្រូលោកតាគ្រូនៅក្នុងពុទ្ធមណ្ឌលវិបស្សនាធុរៈនៃព្រះរាជាណាចក្រកម្ពុជាណាក៏ដូចជាតាមបណ្ដាខេត្តនានាទូទាំងប្រទេសណាដោយការរាប់អានជ្រះថ្លាផងដែរចម្រើនពរដល់លោកយាយលោកតាសៃលៈវ័នសៃលៈវតីញាតិញោមពុទ្ធបរិស័ទសាធុសប្បុរសក្មេងចាស់ប្រុសស្រីគ្រប់រូបទាំងអស់ក៏ណាដោយការរាប់អានជ្រះថ្លាផងដែរបងនៅក្នុងរាត្រីយប់នេះកម្មវិធីបដិបត្តិសមថកម្មដ្ឋានក៏ដូចជាវិបស្សនាកម្មដ្ឋានយើងបានបន្តទៀតហើយគឺណាជួបនៅព្រះករុណាជាម្ចាស់ញាតិញោមពុទ្ធបរិស័ទគឺណាតាមពេលដែលកំណត់ទុកគឺណាជារៀងរាល់យប់ណាគឺចាប់ពីម៉ោង8ដល់ម៉ោង9ដោយក្នុងរាត្រីយប់នេះមានវត្តមានខ្ញុំគណៈអាត្មាភាពណាព្រះធម្មាចារ្យនុពន្ធៈមួយព្រះអង្គហើយក៏មានវត្តមានលោកយាយគ្រូណាធម្មាចារ្យហេងវីមួយរូបផងដែរព្រោះដែរនៅក្នុងរាត្រីយប់នេះណានៅក្នុងកម្មវិធីគឺយើងមានខ្ញុំគណៈនិងលោកយាយគ្រូហ្នឹងហើយហើយញាតិញោមពុទ្ធបរិស័ទបានដឹងហើយព្រោះថានៅក្នុងរាត្រីយប់នេះនៅកម្មវិធីគឺនឹងមានការបើកនៅប្រព័ន្ធទូរស័ព្ទសម្រាប់ធ្វើការទទួលសំណួររបស់ញាតិញោមដើម្បីបកស្រាយនៅសំណួររបស់ញាតិញោមដែលញាតិញោមឆ្ងល់ពាក់ព័ន្ធជាមួយនឹងការចម្រើនណាសមាធិក៏ដូចជាការចម្រើននៅវិបស្សនាផងហ្នឹងគឺយើងនឹងទទួលនៅសំណួររបស់ញាតិញោមដោយមានប្រព័ន្ធទូរស័ព្ទ2ខ្សែដែលយើងមាននៅក្នុងបន្ទប់ផ្សាយមួយផ្នែកទៀតញាតិញោមក៏អាចធ្វើការ comment ផងតាមបណ្ដាញសង្គមនៅ Facebook ណា Facebook page ដែលខ្ញុំគណៈអាត្មាភាពពងតែ live ផ្ទាល់នេះផងដែរចាំមើលបងខ្ញុំគណៈអាត្មាភាពពងកន្លែងផ្ទាល់នេះញាតិញោមក៏អាចធ្វើការ comment សាកសួរពាក់ព័ន្ធជាមួយនឹងប្រធរការបដិបត្តិនៅសមាធិវិបស្សនានេះបានដែរចាំមើលបងនឹងហើយដើម្បីយកនៃការ comment ការសាកសួររបស់ញាតិញោមនឹងជូនដល់លោកយាយគ្រូដើម្បីយើងនឹងធ្វើការបកស្រាយចម្រើនពរនឹងហើយញាតិញោមពុទ្ធបរិស័ទមកផ្នែកទៀតញាតិញោមអាចជួយ like page របស់ខ្ញុំគណៈអាត្មាភាពផងណា page កំពុងតែ live នេះហើយអត់ទាន់មានចំនួនច្រើនអ្នកទេអញ្ចឹងញាតិញោមអាចជួយ like page ទៅនឹងហើយដើម្បីឲ្យទិន្នន័យនៃចំនួនញាតិញោមមានច្រើននៅពេលដែលយើងផ្សព្វផ្សាយព្រះធម៌ទៅនឹងចែកម្លែកដល់ញាតិញោមនឹងមានចំនួនច្រើនដែរព្រោះព្រះធម៌ដែលយើងសម្ដែងជារៀងរាល់យប់ពាក់ព័ន្ធជាមួយសិលសមាធិបញ្ញានេះគឺណាញាតិញោមដែលបានដឹងហើយញាតិញោមដែលបានអត់ទាន់បានដឹងគឺអត់ទាន់បានដឹងអញ្ចឹងបើសិនជាញាតិញោមអាចចែកម្លែកបានច្រើននឹងធ្វើឲ្យញាតិញោមពុទ្ធបរិស័ទផ្សេងទៀតដែលគាត់ចង់ដឹងពាក់ព័ន្ធជាមួយសមាធិវិបស្សនានឹងបានដឹងដែរចំណពរជាការពិតណាស់ការសិក្សានៅប្រធរសមាធិវិបស្សនានេះហើយយើងធ្វើការ live តាមបណ្ដាញសង្គម Facebook នេះគឺ
ឲ្យញាតិញោមគ្រប់រូបទាំងអស់បងឲ្យបានដឹងទាំងក្មេងក្មេងក៏អាចស្វែងយល់បានដែរណាបងប្អូនជាសិស្សសិស្សរៀននៅក្នុងថ្នាក់បឋមឬក៏និស្សិតបញ្ញវន្តអីហ្នឹងក៏អាចធ្វើការស្វែងយល់ដើម្បីក្នុងការជ្រាបច្បាស់នៅប្រធមសមាធិនេះបានដែរបងព្រោះញាតិញោមបានដឹងខ្លះខ្លះហើយអំពីសង្គមយើងសពថ្ងៃនេះនៃការបដិបត្តិនៅសមាធិនៃការអប់រំផ្លូវចិត្តនេះគឺមានច្រើនណាដោយមានច្រើនកន្លែងណាមានទាំងការផ្សព្វផ្សាយតាមកញ្ចក់ទូរទស្សន៍ក៏មានមានទាំងការផ្សព្វផ្សាយតាមវិទ្យុក៏មានមានទាំងការផ្សព្វផ្សាយតាមបណ្ដាញសង្គម YouTube ក៏មានមានទាំងការផ្សព្វផ្សាយតាម Facebook Page អីក៏មានដែរអញ្ចឹងញាតិញោមប្រកាសជាចង់ដឹងចង់យល់ហើយទៅលើការចម្រើននៅសមាធិនេះអញ្ចឹងប្រសិនបើញាតិញោមជួយលាច់ Page បានច្រើនទៅទិន្នន័យនៃការដែលយើងបង្ហោះទៅនឹងធ្វើឲ្យដល់ញាតិញោមផ្សេងផ្សេងទៀតបើដែលគាត់ត្រូវការរៀនអំពីសមាធិវិបស្សនានឹងចម្រើនពរគណៈឥឡូវនេះដោយកម្មវិធីយើងបានបើកនៅប្រព័ន្ធទូរស័ព្ទមានយើងអាចទេមកតាមរយៈប្រព័ន្ធទូរស័ព្ទ2ខ្សែបាននៅដែលយើងមានខ្សែទី1នេះគឺ0975299915 0975299915ខ្សែទី2គឺ015 60 8883 015 60 8883បងលេខទូរស័ព្ទទាំងពីរខ្សែញាតិញោមអាចធ្វើការទេចូលមើលបានបងខ្ញុំគណៈអាត្មាភាពជាអ្នកទទួលនៅប្រព័ន្ធទូរស័ព្ទរបស់ញាតិញោមតែម្ដងចាំបានបងសូមបញ្ជាក់ម្ដងទៀតប្រធានបទយើងលើកអំពីការចម្រើនសមាធិនិងការចម្រើនវិបស្សនាហ្នឹងហើយញាតិញោមឥឡូវនេះញាតិញោមអត់តាន់ហៅចូលមើលទេខ្ញុំគណៈអាត្មាភាពជូនកម្មវិធីនេះដល់លោកយាយគ្រូសិននៅតំបន់តែញាតិញោមធ្វើការទេចូលមើលក៏ដូចជាធ្វើការសាកសួរតាមបណ្ដាញសង្គម Facebook Page នេះបងឥឡូវសូមអញ្ជើញលោកយាយគ្រូសិនបងសូមអញ្ជើញគណៈខ្ញុំគណៈសូមអ្នកមើលសកលថ្វាយបង្គំព្រះអង្គនិងពីព្រះអង្គនៅក្នុងបន្ទប់ផ្សាយជាទីគោរពជាទីសក្ការៈដល់ក្រុមគពូហើយជាបឋមនេះខ្ញុំមកការសូមលើកហាត់អភិវន្ទនទុនកាយថ្វាយបង្គំមើលសកលចំពោះប្រជុំ3នៃបត្រៃរតមានគុណបរតនៈបឋមរតនៈរសង្ករតនៈដែលជារតនៈដដងដំគង់គោះដល់ក្រៃលែងពុំមានរតនៈឯណាស្មើនឹងរតនៈទាំង3ឡើយសូមអ្នកមើលសកាកថ្វាយបង្គំដល់ព្រះអង្គម្ចាស់គ្រូបឋមវិបស្សនាសមន្ថិនកិតធម្មោជាទីគោរពជាទីសក្ការៈដល់គង់គោះសូមអ្នកមើលសកាកថ្វាយបង្គំព្រះអង្គម្ចាស់គ្រូព្រះប្រធានពុទ្ធមណ្ឌលវិបស្សនាសនាធរៈនៃបរិជនយកម្ពុជាជាទីគោរពជាទីសក្ការៈនឹងជាទីកោតក្រែងដល់ក្រៃលែងអំពីចម្ងាយនេះនឹងខ្ញុំកណាសូមអ្នកមើលសការក្រថ្វាយបង្គំព្រះអង្គម្ចាស់គ្រូអនុប្រធានគ្រប់គប់ព្រះអង្គជាទីគោរពជាទីសក្ការៈគង់គពស់នឹងមន្ត្រីសង្ឃគ្រប់ឋានានុក្រមប្រធារានុធារៈគ្រប់ព្រះអង្គផងដែរទាំងក្នុងវត្តសុទាំងក្នុងបណ្ដាញ Facebook សូមអ្នកមើលសការថ្វាយបង្គំពីចម្ងាយដល់ក្តីគោរពជាទីសក្ការៈគង់គពស់ជ្រាបសួរដល់មហាបាសកាសុអ៊ីមព្រមទាំងលោកតាសិលវ័នសិលវតីនិងឧបាសកបាសិកាទាយុទាយិកាយុវជនយុវតីទាំងអស់ទាំងក្នុងពុទ្ធមណ្ឌលមជ្ឈមណ្ឌលនានាគ្រប់ខេត្តក្រុងទាំងអស់ទាំងក្នុងប្រទេសនិងក្រៅប្រទេសទៀតណាគ្រប់ប្រទេសទាំងអស់ដែលលោកបានស្ដាប់នៅការអធិប្បាយអំពីកិច្ចបរិបត្តិនៅក្នុងសមថកម្មដ្ឋាននិងវិបស្សនាកម្មដ្ឋានដែលមាននាងខ្ញុំមកណារៀងរាល់ថ្ងៃច័ន្ទនិងថ្ងៃអង្គារថ្ងៃនេះរងចាំពុទ្ធបរិស័ទ
តែមុននឹងរងចាំនាងខ្ញុំកណាក៏សូមបកស្រាយប្រគិនព្រះអង្គម្ចាស់គ្រូបច្ច័កអត្តកាដែលខំមិនក្នុងរិទ្ធត្រីថ្ងៃមុននាងខ្ញុំកណាឆ្លើយទៅឺមិនតាន់ក៏ដល់នាទីបញ្ចប់អញ្ចឹងដែលព្រះអង្គម្ចាស់ជាបណ្ឌិតអីទេអ្នកខ្ញុំកណាភ្លេចអីទៀតណាហើយក៏ព្រះអង្គសួរថានៅក្នុងកម្មាវិចារៈឋិតនៅក្នុងការបដិបត្តិដូចគ្នាក៏ប៉ុន្តែវានៅក្នុងអភិធម្មចំទួទៀតណានៅក្នុងកម្មាវិចារៈមានប៉ុន្មានកើតនៅក្នុងពេលណាហើយមួយព្រះអង្គទៀតលោកសួរថាតើវិបស្សនាកម្មដ្ឋានវិបស្សនាញាណខុសផ្លាយគ្នាយ៉ាងម៉េចខ្លះនាងខ្ញុំកណាក៏សូមអធិប្បាយដូចតទៅដូចជាបកប្រគិនដល់ព្រះអង្គកុំឲ្យនាងខ្ញុំថាកុំនាងខ្ញុំកណាភូតភើទេណាព្រោះឆ្លើយមិនតាន់មែននៅក្នុងកិច្ចបដិបត្តិនៅក្នុងវិបស្សនាកម្មដ្ឋានដូចនាងខ្ញុំធ្លាប់សម្ដែងជារឿយៗថាត្រូវមានស្គាល់ក្នុងភូមិវិបស្សនាទាំង6ដោយសង្ខេបនិងអារម្មណ៍វិបស្សនា73ហើយនឹងសរីរៈ5បន្តទៀតនឹងឫសគល់របស់វិបស្សនាត្រូវការសិលដបរិសិទ្ធនឹងចិត្តដបរិសិទ្ធហើយថាសីលវិសុទ្ធិនឹងចិត្តវិសុទ្ធិនឹងនៅក្នុងសិភើនៅក្នុងសិភើបិបត្តិហើយអញ្ចឹងចាប់សម្ដែងអំពីក្នុងវិបស្សនាកម្មដ្ឋានត្មងទៀតណានៅក្នុងកិច្ចបដិបត្តិព្រោះថាអវ័យវ័យទាំងអស់បើសិនជានាងខ្ញុំកណ្ណាសម្ដែងទៅហើយមានការលើសលួសខ្វះខាតបន្តិចទៅសុបអធិស្ស្រ័យទៀតណាព្រោះពេលដែលអ្នកខ្ញុំមកកណាសម្ដែងនេះគឺវាមានការកត់ចម្លងពីកំពីបត្រៃបេដកនៅក្នុងបរិឆេទទី1ទី2ទី3ទី4រហូតដល់ទី9គឺនិយាយអំពីចិត្តចិត្តសឹកនៅរូបនឹងប៉ុន្តែកម្មដ្ឋាននេះក៏មិនខុសផ្លាយដែរទៅតដឹងអំពីសិក្សាអំពីចិត្តឲ្យបានច្បាស់រូបឲ្យបានច្បាស់និងចិត្តសឹកឲ្យបានច្បាស់តែសំណួរនេះมันបានវែងឆ្ងាយទេអ្នកខ្ញុំក៏គាត់បានត្រឹមឆ្លើយថាក្នុងដូចជាសម្ដែងនៅក្នុងការបដិបត្តិនឹងតំងទៅព្រោះថាពាក្យថាដែលយើងចិត្តខ្ញុំកណាធ្លាប់សម្ដែងលើកបើសម្ដែងហើយពីព្រោះថាចិត្តនឹងជាធម្មជាតិមួយដែលរហ័សកើតលុតបន្តគ្នានៅក្នុងអភិធម្មបរមត្តទេណាវាមាននៅក្នុងព្រះអភិធម្ម7កំពីបានដល់បរមត្ត4ប្រការអញ្ចឹងពាក្យថាចិត្តនឹងគឺប្រែធម្មជាតិដែលបរមត្តម្យ៉ាងដែលមានលក្ខណៈដឹងកាលណាដែលប៉ះទង្គិចនឹងអារម្មណ៍ទាំង6ទ្វារទាំង1ដូចជាផ្នែកប៉ះនឹងរូបដឹងថាជារូបអារម្មណ៍ជាដើមអញ្ចឹងទៅជាប៉ះនឹងសំឡេងដឹងថាជាសតិអារម្មណ៍ជាដើមអញ្ចឹងក្នុងកាលដែលយើងចិត្តដែលត្រូវដឹងតាមបញ្ញទ្វារផងនិងមโนទ្វារផងដែរបញ្ញទ្វារទាំង5កើតតាមផ្លូវផ្នែកទីជាចមោះអណ្ដាតកាយនេះក៏ត្រូវចិត្តដឹងតាមនឹងដែរតាមបញ្ញទ្វារផងហើយក៏ដឹងតាមមโนទ្វារនឹងបានហៅថាយើងដឹងអំពីការសិក្សាអំពីវិបស្សនាផ្ទាល់តាមទ្វារ6និងអារម្មណ៍6និងភាសៈទាំង6នោះតើដោយប្រការណាដឹងហើយថាចិត្តនឹងវាមាន89ដឹងឬ21ដួងដោយពុស្ដាទេណាហើយនៅក្នុងអភិធម្មដែលលោកសំដែងមកហ្នឹងគឺថានិយាយអំពីចិត្តយើងស្គាល់ចិត្តច្បាស់ណាស់ចិត្តជាមានសភាពរេទៅរកការដឹងនេះជាធម្មជាតិមួយដែលมันមានរូបទេជាទួននាមធម៌មកអោនទៅរកការដឹងអញ្ចឹងអ្វីៗកើតឡើងគឺមានចិត្តដឹកនាំចិនិចទៀតចិត្តដឹកនាំចិនិចហើយមានចិត្តមួយទៀតគេហៅថាចិត្តសឹកប្រែថាធម្មជាតិម្យ៉ាងដែលអាស្រ័យជាមួយនឹងចិត្តហើយកើត
និងរលត់ព្រមជាមួយនឹងចិត្តមានអារម្មណ៍ជាមួយគ្នានឹងចិត្តមានវត្ថុតែមួយជាមួយនឹងចិត្តដូចជាមានសទ្ធាជាដើមទេណាសទ្ធាជាដើមក៏មានសទ្ធាចិត្តសឹកជាដើមអញ្ចឹងចិត្តសឹកទាំងអស់មានចំនួន52ដួងដែលបកនៅក្នុងបរិឆេទទី1ក៏ប្រែពីកំពីបត្រៃបេតបែបមកនឹងពើធម្មជាតិមួយយ៉ាងដែលមានសភាពត្រឡប់ឡើងចុះជានិចដែលមានសភាពប្រែប្រួលជានិចកាលណាដែលមានការប៉ះទង្គិចត្រជាក់ក្តៅនឹងរូបទេណាប៉ះក្តៅរូបនឹងមានចំនួន28រូបនេះសរុបសង្ខេបសង្ខេបទេអញ្ចឹងនៅក្នុងនឹងក៏សំដែងពីព្រះនិព្វានដែរអញ្ចឹងព្រះពាក្យថានិព្វានហ្នឹងគឺប្រែទៅធម្មជាតិមួយយ៉ាងដែលរមែងរលត់នៅទុកទាំងពួងបានដៃលក្ខណៈគេហៅថាសុខសន្តិបត់ទេណាដោយសេចក្តីបរមត្ថហើយមានតែមួយដែរបរិយាយថានៅក្នុងបរិឆេទទី1នេះខ្ញុំក៏បានស្រង់មកខាងដើមនៃអធិប្បាយនៃចិត្ត4ប្រការគឺមានចិត្តដែលជាកាមាវិចារៈឬកាមាវិចារៈចិត្តចិត្តជារូបាវិចារៈឬរូបាវិចារៈចិត្តចិត្តជាអរូបាវិចារៈឬអរូបាវិចារៈចិត្តនិងលោកុត្តរៈចិត្តឬលោកអញ្ចឹងបើមិនអធិប្បាយកំបុតមកមកมันអាចទៅរួចទេត្រូវលើកអំពីក្នុងការដែលខាងដើមនៃការអធិប្បាយចិត្ត4ប្រការហ្នឹងដែលញាតិញោមបានចម្រើនឬក៏បានអាននៅប្រគំពីបត្រៃបដកហើយនឹងប្រគុណម្ចាស់អញ្ចឹងនឹងខ្ញុំកាណាលើកសំណួរនៃកាមាវិចារៈមួយមកឆ្លើយដើម្បីតបទៅប្រគុណម្ចាស់វិញថាចិត្តដែល4ប្រការពលគឺកាមាវិចារៈនឹងញែកបានជា2បទគឺកាមបុនឹងអវិចារៈនឹងប្រែថាការកើតនៅកាមកាមភពគឺកាមបុគ្គលទេណាមានចំនួន54ដួងអញ្ចឹងកាមាវិចារៈនឹងកើតនៅចន្លោះពេលណាដែលព្រះអង្គម្ចាស់សួរសំណួរមកគ្នាខ្ញុំកណាអតីតមុនហ្នឹងគឺកាមាវិចារៈនឹងកើតនៅក្នុងពេលណាដែលគ្មានដែលគេថាអត់មានរូបាវចរៈឬអរូបាវចរៈនឹងលោកុត្តរៈគឺកាមាវចរៈកើតត្រង់ពេលដែលអត់មានទាំង3នេះឯងយានាគឺកាមភពក្នុងកាមបកុលមានចំនួន54ដួងហើយបើយើងចែកទៅក្នុង54ដួងហ្នឹងវាមាននៅក្នុងអកុសលចិត្ត12ទៀតនោះទៀតណាអកុសលចិត្ត12ដែលកើតឡើងនៅក្នុងកាមាវចរៈហ្នឹងហើយកើតនៅក្នុងពេលដែលអត់មានរូបាវចរៈនិងអរូបាវចរៈនិងលោកុត្តរៈគឺចន្លោះនឹងហើយដែលត្រូវមានកាមាវចរៈនោះអញ្ចឹងខ្ញុំនិងខ្ញុំកាគ្រាន់តែលើកថាកាមាវចរៈបានន័យថានៅក្នុងមនុស្សយើងដែលនៅក្នុងកាមគុណមានរូបសម្លេងគ្រឿងរស់ផុតតពៈអីជាដើមអញ្ចឹងទេណាហើយនៅក្នុងអភិធម្មពុស្ដានឹងក្នុងកាមាវចរៈ54ដួងនឹងរូបាវចរៈមាន15ដួងអរូបាវចរៈមាន12ដួងលោកុត្តរៈមាន8ដួងបូកទៅវា40ដួងតែចិត្តជាកាមាវចរៈឬកាមាវចរៈចិត្តនោះមានប្រមាណចិត្តជាកាមាវចរៈមាន54ដួងនៅក្នុងចិត្តអកុសល12ដួងនិងចិត្តជាអហេតុកៈ18ដួងចិត្តជាកាមាវចរៈសោបនៈចិត្តមាន24បូករួមទៅវា54ដួងណាស់ទៀតណាអញ្ចឹងវាកើតក្នុងចន្លោះពេលណាដែលអត់មានរូបាវចរៈនិងអរូបាវចរៈនិងលោកុត្តរៈគឺកាមាវចរៈចិត្តកើតត្រង់ហ្នឹងដូចជាក្នុងកាមលោកយើងអញ្ចឹងកាមរោគកាមលោកហ្នឹងនៅក្នុងមនុស្សលោកហ្នឹងឯងតែអ្នកប្រព្រឹត្តនៅក្នុងកាមគុណទាំង5ហ្នឹងមានរូបសម្លេងក្នុងរូបវត្តពៈដែលធ្វើឲ្យស្រឡាញ់ទៅអីជាប់ចិត្តស្អិតដែលបេះមិនដាច់ហ្នឹងគេហៅថាកាមកាមាវចរៈហ្នឹងឯងរួចអកុសល12ដួងហ្នឹងបើយើងវែកញែកទៅពុស្ដាណាស់ទៀតណាក្រនថានៅក្នុងកាមាវចរៈដែលមាន54ដួងគឺមានអកុសលចិត្តនឹង12ដួងចិត្តជាលោកមូល
នឹង8ដួងចិត្តជាទោសមួយ2ដួងនិងមហាមួយ2ដួងទៀតនៃរួមទៅ12ដួងរួមជាមួយនឹងចិត្តអហេតកៈនឹងវា18ដួងនឹងចិត្តជាកាមាវិយោសោបណៈ24ដួងវា54ដួងនឹងជ្រាបបានត្រឹមតែសង្ខេបទេទីណាសូមអរគុណម្ចាស់ក៏ខាងសំណួរដែលនាងខ្ញុំមកកណ្ណាបានចម្ពាក់នៅក្នុងរតីថ្ងៃមុននឹងអញ្ចឹងពាក្យឈ្មោះតកាមព្រោះអដ្ឋថាដែលស័តនៅស្រឡាញ់ឬក៏ត្រេកអរកាមមាន2យ៉ាងទៀតកិលេសកាមមួយវត្ថុកាមមួយនៅក្នុងកាមាវិចរៈនឹងកិលេសកាមបានដល់ឆន្ទរិកៈឆន្ទរិកៈនឹងគឺលោភៈចិត្តសឹកសឹងជាសភាវៈធដែលត្រេកអរពេញចិត្តជាប់ញាក់ក្នុងអារម្មណ៍ដល់វត្ថុកាមគឺសភាវៈធដែលជាទីតាំងនៃសេចក្តីត្រេកអរនឹងពេញចិត្តសេចក្តីប្រាថ្នានឹងហៅថាមានកិលេសទាំងពីរនឹងឯងគេមានគេថាមានកិលេសកាមនិងវត្ថុកាមនាងខ្ញុំកណាមិនបានបំបីនៅក្នុងអក្សរ12ដួងទៀតទេព្រោះថារងចាំសំណួរញាតញោមពុទ្ធបរិស័ទនេះជាពាក្យប្រគុណម្ចាស់ពីរត្រីមុនហើយសំណួរមួយទៀតដែរព្រះអង្គម្ចាស់បច្ចៈអត្តកាដែរលោកបានឈ្មោះសុវណ្ណអីទេអ្នកខ្ញុំកណាធំតិចពនាមទៅទេណាថាវិបស្សនាកម្មដ្ឋាននិងវិបស្សនាញាណតើវាផ្លុះផ្លែកគ្នាយ៉ាងម៉េចនឹងកិច្ចបរិបត្តិគឺមានតែមួយទេទៀតម្ចាស់ក្នុងវិបស្សនាកម្មដ្ឋានយើងបែងចែកទៅហៅថាវាមានភូមិ6និងអារម្មណ៍73សរីរៈ5និងសិលៈសតិចិត្តវិសុទ្ធិដែលជាឬក៏របស់វិបស្សនាកម្មដ្ឋានពេលណាដែលយើងបានចម្រើននៅវិបស្សនាហ្នឹងគឺឲ្យឃើញតួបញ្ញាឃើញតែរូបបរមត្ថនាមបរមត្ថសូមបញ្ជាក់ជូននៅសម្ពីបស្សនាកម្មដ្ឋានឲ្យឃើញត្រឹមអនិច្ចំទុក្ខអនត្តានេះរូបបរមត្ថក្នុងរូប28នាមបរមត្ថនៅក្នុងនោះមានបុកមាន5ទៀតអញ្ចឹងយើងឃើញរូបធម៌នាមធម៌ដែលវាជារបស់កើតលុតនេះមិនមែនជាបុគ្គលសតីបរោះអ្នកប្រណបត្តិនៃវិបស្សនាកម្មដ្ឋាននេះនៅក្នុងខ្លួនមួយទាំងមូលអ្នកខ្ញុំកណាសរុបជូនប្រគិនព្រះអង្គម្ចាស់ថាវាអត់មានអ្វីក្រៅពីខណ្ឌ5អយតនៈ12ធាត18ឥន្ទ្រីយ22សច្ច4អរិយសច្ច4និងបដិយោសបដិច្ចសម្បត្តិ12នឹងទេដែលមានតំណាក់តាក់តងគ្នាឲ្យកើតឡើងនៅក្នុងធាតទាំង4គឺបាត់ទៅវៃបោដេជោវិយោនិងធាតភ្លើងធាតទាំង4នេះក៏កើតមកបដិសន្ធិដោយវិបកម្មអញ្ចឹងនៅក្នុងខ្លួនរូបកាយគ្រប់គ្នាទាំងអស់គ្រប់ប្រទេសក្នុងប្រទេសក្រៅប្រទេសទាំងស្រុកខ្មែរទាំងស្រុកក្រៅគឺអត់មានអ្វីជាបុគ្គលសតិបោះបើបានសិក្សាក្នុងអភិធម្មនៅក្នុងវិបស្សនាហើយនឹងយល់ទីណានឹងយល់ដែលអ្នកខ្ញុំការសំដែងនឹងវិបស្សនាកម្មដ្ឋានតែផ្លូវតែមួយក្នុងការប្រណិប័តអត់មានផ្លែផ្លៃតន់ថាចំណែកវិបស្សនាញាណវិញគឺគេថាញាណដល់កំពូលដែលកើតឡើងដល់ព្រះយោគីដែលចម្រើននៅក្នុងវិបស្សនាដែលលោកហៅថាវិបស្សនាញាណទាំង9ណាហៀបយ៉ាងណាទៀតណាគឺមានឧទាយប្ញាណវិបស្សនាញាណរហូតដែលយើងចម្រើនទៅមានបញ្ញាចាក់ទ្រុឃើញការកើតការរលត់នេះឧទាយប្ញាណវិបស្សនាញាណឃើញការកើតនឹងរលត់នៃសង្ខារវាអត់មានអ្វីដែលឋិតថេរទៀតណាអញ្ចឹងញាណនឹងកំពូលទៀតណាញាណនឹងបានចាក់ទ្រុឃើញនៅអ្វីអ្វីទាំងអស់នេះជាការកើតហើយក៏រលត់កើតហើយក៏វិនាសនេះជាអនត្តានឹងពិចារណាឃើញនៅកិរិយាបៃតងនៃសង្ខារនេះហើយពិចារណាឃើញនៅសង្ខារនោះថាជាភ័យគួរឲ្យខ្លាចដូចជាបរោះខ្លាចសត្វកាចមានរាជសីជាដើមអញ្ចឹងក្នុងវិបស្សនាញាណ9ពេលណាដែលយើងពិចារណាបានចម្រើននៅវិបស្សនាកម្មដ្ឋានស្គាល់ខណ្ឌអយតនៈធាតុឥន្ទ្រីហើយ
យើងឃើញរូបបរមត្ថនាមបរមត្ថហើយនោះហៅថាវិបស្សនាកម្មដ្ឋានដែលយើងចម្រើននៅក្នុងអខណ្ឌអយតនៈធាតុឥន្ទ្រីយណាឃើញអស់ថាប្រតិតងនេះដោយមានសង្វាក់ទាំងអស់នេះហើយដែលធ្វើឲ្យយើងស្គាល់ច្បាស់នៅរូបបរមត្ថនាមបរមត្ថនេះនៅក្នុងរូប28ហ្នឹងទៀតឲ្យច្បាស់មិនចឹងសិក្សាវិបស្សនាគេចង់នៅក្នុងវគ្គដែលយើងត្រូវរៀនពីរូប28ឲ្យច្បាស់សិនរៀនរូបឲ្យស្គាល់ទើបយើងរៀនពីនាមធម៌តែការបប្រតិបត្តិដែលខ្លីរបស់ញាតិញោមហ្នឹងគឺថាពេលដែលយើងប្រតិបត្តិទៅឲ្យមានបញ្ញាគិតឃើញថាក្នុងកិច្ចបប្រតិបត្តិហ្នឹងតើឃើញរបស់ទៀងឬមិនទៀងហ្នឹងដល់ពេលយើងបានឃើញរបស់មិនទៀងហើយយើងបានឃើញនៅអ្វីនេះបានកំណត់ដឹងនៅទុក្ខសច្ចៈព្រោះសិក្សាស្គាល់នៅនាមរូបកំណត់ដឹងនៅសមុទយសច្ចៈព្រោះសិក្សាស្គាល់នៅហេតុបច្ច័យរបស់នាមរូបកំណត់ដឹងនៅមគ្គសច្ចៈព្រោះសិក្សាប្រតិបត្តិបានដល់មគ្គាមគ្គញ្ញទស្សនវិសុទ្ធិអញ្ចឹងវិបស្សនាញាណនិងវិបស្សនាកម្មដ្ឋានផ្លូវតែមួយព្រះនិព្វានដូចគ្នាក៏បន្តែអ្នកប្រតិបត្តិវិបស្សនាកម្មដ្ឋានហើយស្គាល់រូបស្គាល់នាមបរមត្ថហើយស្គាល់អ្វីដែលជាមិនទៀងហើយឃើញតែអនិច្ចំទុក្ខំឃើញមិនមែនសតិបរោះលែងប្រកាន់លែងប្រាថ្នាវិបស្សនាញាណនឹងជប់កំពូលអាចឲ្យកើតដល់យកីវិចរកិរិយាដែលចម្រើនវិបស្សនានឹងលោកហៅថាវិបស្សនាញាណទាំង9នេះនឹងខ្ញុំកណាបកស្រាយប្រគេនដល់ព្រះអង្គម្ចាស់ប្រជាអធិការទាំងពីរវត្តដែលមិនមកនាងខ្ញុំមកកណាផ្ទាល់នៅក្នុងរាត្រីថ្ងៃមុនមិនបានបកប្រែតាន់ទេណាតែមិនបានពុះស្ដាទេបើពុះស្ដាច្រើនវិញថ្ងៃណាដូច្នេះនាងខ្ញុំមកកណាសង្ឃឹមថាលោកម្ចាស់នឹងអាចយល់ព្រោះថាលោកម្ចាស់នឹងដឹងបើលោកម្ចាស់រៀននៅអភិធម្មលោកម្ចាស់នឹងដឹងថាវាបកស្រាយទៅច្រើនអញ្ចឹងទុកពេលវេលាឲ្យញាតិញោមពុទ្ធបរិស័ទដែលមានចម្ងល់ឆ្ងល់ឬមួយក៏ក្នុងកិច្ចបប្រតិបត្តិនៅសមាធិបន្តទៅទៀតនឹងខ្ញុំការសូមអរប្រគុណអ្នកបានខមមិនមកនៅក្នុង Facebook នឹងខ្ញុំបកណានឹងហើយសូមអរប្រគុណទៀនចាស់ហើយរងចាំសំណួរមានទៀតទេទៀនអត់តាន់ឃើញមានញាតិញោមអញ្ចឹងបើមិនតាន់មាននឹងខ្ញុំបកណាសូមសំដែងនឹងកិច្ចបប្រតិបត្តិបន្តទៅទៀតហើយនឹងឆ្លើយតបសំណួរដល់ប្រគុណជាម្ចាស់បច្ចៈអត្តកាពីវត្តណាខ្ញុំកណាមិនចាំទេទៀនណាគឺថាការដែលយើងចម្រើននៅវិបស្សនាបើយើងបានរៀននៅក្នុងចិត្តនិងចេតសិកនឹងរូបនេះបានស្គាល់ច្បាស់ទៀតចិត្តកាន់តែលះចោលនៅកិលេសមិនរហូតតលតែមិនមានជាប់ចម្ពាក់អ្វីទៀតណាគឺយើងស្គាល់ចិត្តច្បាស់ស្គាល់ចេតសិកច្បាស់ស្គាល់រូបច្បាស់ព្រោះនៅក្នុងអភិធម្មមានចិត្តមានចេតសិកមានរូបមានព្រះនិព្វានពេលណាលែងចិត្តនឹងជាអ្នកដែលដឹងសពគ្រប់ពេលណាដឹងចិត្តហើយថាចិត្តនឹងវាជាអ្នកដឹកនាំមុខកុសលនិងអកុសលពេលណាយើងដឹងចិត្តសឹកកើតលុតជាមួយចិត្តហើយយើងដឹងរូប28ពិតប្រកបហើយមានអ្វីជាបុគ្គលស្ត្រីបរោះអត់មានទេទៀតណាទៅបានយើងឆុងយកព្រះនិព្វានជាអារម្មណ៍ដោយសារការមិនប្រកាន់ឧបាទាននេះមិនតណ្ហាប្រាថ្នានៅក្នុងភពកាមភពរូបភពអរូបភពទៅទេក៏មិនប្រាថ្នាក៏ទៅដល់ដែរទៀតនៅក្នុងភពនេះនៅក្នុងកាមភពមនុស្សយើងទាំងឡាយអញ្ចឹងព្រះអង្គលោកសម្ដែងថាជាភពមួយដែលធ្វើឲ្យប្រពន្ធត្រាស់ដឹងគ្រប់រាប់ម៉ឺនអង្គគឺក្នុងលោកយើងនេះឯងបានន័យថាការបំពេញនៅបរមពោធិសត្វហ្នឹងមានសេចក្តីទុកសុខច្រើនជាទីបំផុតតមុំបានត្រាស់ដឹងហើយញាតិញោមពុទ្ធបរិស័ទប្រគុណការជាម្ចាស់គ្រប់អង្គក៏ប៉ុន្តែសន្សឹមក៏ប៉ុន្តែដើរតាមនៅប្រពុទ្ធិកានិងយុគលបាររបស់ព្រះអង្គដែលយល់ច្បាស់ដឹងច្បាស់ថាលើលោកនេះគ្មានអ្វីសំខាន់មិនមានអ្វីជាពិតប្រាកដឡើយគ្រាន់តែមានបញ្ញត្តិព្រះនាមបញ្ញត្តិរូបបញ្ញត្តិបំណោះកុំឲ្យញាតិញោមពុទ្ធបរិស័ទប្រកាន់ស្អិតនឹងរូបនឹងសម្លេងនឹងក្លិនរសផតតពៈទៅអីទេណា
ឲ្យយើងស្គាល់ឲ្យពីច្បាស់ថាបើនៅជាប់រូបសម្លេងគ្រឿងផុតតពះគឺនៅក្នុងកាមាវិចារៈនឹងឯងដែលនៅក្នុងកាមគុណណាទេណាដែលនៅក្នុងកាមគុណមានកិលេសកម្មនិងវត្ថុកម្មនឹងឯងអជាស្រ័យលោកយាយគ្រូដូចថាមានយោមតេមកសូមទទួលយោមនទីបដិបត្តិសមថកម្មដ្ឋានសូមចម្រើនពរបាទកណ្ដាលស្វាគមន៍ព្រះអង្គចំណានពអជើញមកពីខាងណាឈ្មោះអ្វីដែរញោមកណ្ដាលមកគណៈឧបាសិកាប្រាំសោះតឧបាសិកាឈ្មោះអ្វីដែរប្រាំសោះឧបាសិកាប្រាំសោះអញោមពឈ្មោះអីទេកណ្ដាលសូមហើយសូមជម្រាបសួរលោកជាយផងចាអរគុណចាចំណាចង់ដឹងពីផ្លូវមេអាលោកទៀងអងចាំបអងផ្លូវមានរកតរៈធម៌តើផ្លូវបែបណាហើយចំណាណាទី1ទី2ចំណាបានចម្រើននៅអនុឡោមអនុឡោមទីរូបបងរូបនេះមិនស្អាតរូបនេះគេមិនទៀងបានដាក់តានៅសតាក្រំតែទឹកដីនឹងខ្ចល់ហើយជាកណ្ណាមកកណ្ណាមកក្តៅដល់កោលើភ្លើងចឹងដល់ភ្លើងចឹងមកក្តៅខាងលើហ្នឹងហើយថាកណ្ណាត្រមអត់កណ្ណាដឹងថាស្អងកណ្ណាបែកបែកតិចអស់បានកណ្ណាចាក់ធំធំអត់ធំអត់បានចាំអត់បានចឹងទៅយូរទៅកណ្ណាក៏ដាក់ទៅដាក់ទៅកណ្ណាចាំដឹងទៀតចម្បានម្ដងទៀតចំបានដឹងចិត្តប្រចាណាដល់រូបនៅខាង5នឹងអញ្ចឹងចិត្តទៅចាប់ហើយអញ្ចឹងទៀតហើយថាអញ្ចឹងកណ្ដាលនេះចិត្តអស់ដល់ចិត្តធំធំអត់ធំអត់ទៅទៅនៅតែស្ដៅអញ្ចឹងអត់ព្រមបានទេផងចាកណ្ដាលក៏ដាក់ទៅតាអានឹងចម្រើនបាត់ហ្នឹងអង្គត្រូវថោះឯងផងបងញោមបងកណ្ណាណាំឆ្ងល់ប៉ុណ្ណឹងណាកណ្ណាស្វាគមន៍លាបបងសាធុសាធុញោមបងសូមអរគុណបងហ្នឹងហើយហ្នឹងហើយញាតិញោមពុទ្ធបរិស័ទក៏នៅតែមានឱកាសអាចអញ្ជើញទេមកនៅក្នុងកម្មវិធីបានជាបន្តបន្តទៀតចម្រើនបងណាដោយសារតែនៅក្នុងរាត្រីយប់នេះកម្មវិធីយើងមានការបើកនៅប្រព័ន្ធទូរស័ព្ទណាហើយយើងក៏មានលេខទូរស័ព្ទ2ខ្សែដែលមាននៅក្នុងបន្ទប់ផ្សាយផងដែរចំណោមបងណាដូចខ្សែទី1យើងមានលេខ0975295915 0975295915ខ្សែទី2គឺ0156088883ចម្រើនប៉ុ0156088883លេខទូរស័ព្ទទាំងពីរខ្សែញាតិញោមអាចអញ្ជើញទេមកក្នុងរាត្រីយប់នេះបានដោយពាក់ព័ន្ធជាមួយនឹងការចម្រើនសមាធិក៏ដូចជាការចម្រើនវិបស្សនាញាតិញោមអាចសាកសួរនៅក្នុងកម្មវិធីបានចម្រើនប៉ុយ៉ាងទៀតញាតិញោមក៏អាចធ្វើការ comment សាកសួរតាមបណ្ដាញសង្គម Facebook ដែលខ្ញុំកណាអាត្មាភាពពងអាឡាយផ្ទាល់នេះផងដែរណាញាតិញោមអាចធ្វើការ comment សាកសួរបានដែរ
ខ្ញុំគណៈអាត្មាភាពនឹងយកការ comment សាក់សួររបស់ញាតិញោមនឹងជូនដល់លោកយាយគ្រូដើម្បីធ្វើការបកស្រាយម្យ៉ាងទៀតញាតិញោមជួយ like page របស់ខ្ញុំគណៈអាត្មាភាពពងតែ like នេះផងព្រោះថា page នេះក៏យើងទើបតែនឹងចាប់ផ្ដើម like បានត្រឹមតែប្រហែលខែទេអញ្ចឹងអត់ទាន់មានចំនួនញាតិញោមច្រើនទេអញ្ចឹងចង់ឲ្យញាតិញោមជួយ like ឲ្យបានច្រើនផងចាំបាទបងគណៈឥឡូវប៉ុណ្ណេះទៅញាតិញោមណាយើងមានមួយសំណួរឲ្យលោកយាយគ្រូណាឥឡូវយើងបកស្រាយបដាបដាសូមអញ្ជើញតែម្ដងបងណាអរគុណឧបាសិកាឈ្មោះអីមិញគាត់នៅព្រះប្រសពព្រះប្រសពឧបាសិកានៅព្រះប្រសពថាចង់ដើពីផ្លូវមគ្គផ្លូវមគ្គហ្នឹងគឺមានអង្គ8អថង្គិកមគ្គទាំង8នឹងឯងជាវិបស្សនាមគ្គផលយើងពិចារណានៅក្នុងការជាសមាធិធិគឺជាការយល់ត្រូវឬការកំណត់ត្រូវការសម្គាល់ត្រូវនៅក្នុងអង្គនេះមគ្គហើយមគ្គទាំងអថង្គិកមគ្គទាំង8ហ្នឹងគឺសម្រាប់យើងដែលពិចារណានៅក្នុងការដែលយើងដើរតាមអង្គនេះមគ្គហើយមគ្គនោះទៀតដែលយើងបានដើរតាមអថង្គិកមគ្គទាំង8មានសមាទិដ្ឋិមានសមាសង្កបៈសមាវិចារសមាកម្មន្តៈសមាអាជីវៈសមាវាយមគ្គសមាសមាធិសមាសតិជាដើមអញ្ចឹងនេះដើម្បីធ្វើត្រូវតាមអង្គមគ្គទាំង8ណាឧបាសិកាចាហើយពាក្យថាមគ្គហ្នឹងគឺជាផ្លូវហើយពិចារណាក្នុងសមាទិដ្ឋិគឺជាការយល់ត្រូវការកំណត់ត្រូវការសម្គាល់ត្រូវនៅក្នុងផ្លូវអង្គអថង្គិកមគ្គទាំង8ហ្នឹងដូចជាយើងពិចារណាឃើញនៅអ្វីដែលជានៅក្នុងសង្ខារទាំង lain នេះណែដែលអង្គនៃមគ្គសមាទិដ្ឋិគឺព្យាយាមត្រូវសមាធិក៏ត្រូវមិនឲ្យខុសពីព្រះកម្មដ្ឋានមិនឲ្យមានបែកព្រះកម្មដ្ឋានសមាសតិហ្នឹងក៏ត្រូវនៅក្នុងកម្មដ្ឋាននឹងទៀតបើយើងសមារបស់យើងចម្រើននៅសមថៈអានាបាឬសមាធិក៏ឲ្យសមាធិតាមព្រះសម្មាសម្ពុទ្ធដែលមានប្រពុទ្ធិកានឹងនេះនិយាយពីផ្លូវមគ្គហើយមគ្គមួយទៀតដែលព្រះអរហន្តទាំងឡាយលោកបានសម្រេចមានមគ្គ4ផល4និព្វាន1តែវាមិនជ្រៅហើយក៏គួរតែស្ដាប់ពេលណាដែលយើងចម្រើនតាមវិបស្សនាមគ្គផលនឹងទៅដើរតាមថាមគ្គទាំង8អង្គនៃមគ្គហ្នឹងអាថង្គិកមគ្គទាំង8ហ្នឹងហើយយើងនឹងបានសម្រេចអ្វីម្យ៉ាងដូចជាមគ្គ4ផល4អាហ្នឹងក៏ក្នុងផ្លូវមគ្គដែរគឺមគ្គ4ផល4ហ្នឹងគឺអីគឺចំពោះបដិសម្ពទា4របស់ព្រះអរិយបុគ្គលដែលទៅពីវត្ថុជនពីសោតាទៅសោតាបដិមគ្គនេះបានសោតាបដិផលសកតាគិមិមគ្គសកតាគិមិផលអនាគិមគ្គអនាគិមិផលអរហតមគ្គអរហតផលអញ្ចឹងនេះហើយជាផ្លូវដែលមគ្គ4ផល4ហើយក៏បានសម្រេចនៅព្រះនិព្វានរហូតអរហត្តមគ្គលោកកុត្រៈនឹងឯងដែលឧបាសិកាបានឆ្ងល់នឹងលោកកុត្រៈនឹងគឺជាព្រះនិព្វានចឹងណាមគ្គ4ផល4និព្វាន1ជាផ្លូវលោកកុត្រៈធរដែលដើរតាមអង្គនៃមគ្គផ្លូវនៃមគ្គអថង្គិកមគ្គទាំង8នេះដែលឧបាសិកាឆ្ងល់នឹងឲ្យមើលទៅអថង្គិកមគ្គទាំង8មាននៅក្នុងសភុច្រើនណាស់មានតាំងពីសមាសតិសមាសមាធិសមាអីសបែបយ៉ាងគឺត្រូវទាំង8នឹងចំពោះព្រះយើងបឋជនយើងសន្សំពីសិល5សិល8ហ្នឹងទៅហើយយើងនៅមើលអថង្គិកមគ្គទាំង8ព្រោះសិល5យើងបានសមាវិចារក៏ត្រូវណែយើងបានសមាទិដ្ឋិក៏ត្រូវណែសមាទិដ្ឋិហ្នឹងគឺត្រូវហើយនឹងសមាវិចារត្រូវសមាសង្កបៈសមាវិយមគ្គអីសូវយើងមិនសម្លាប់សត្វអីហ្នឹងនឹងមើលតម្រាយតាមនៅក្នុងអថង្គិកមគ្គទាំង8នេះអង្គនៃមគ្គបាលការសូមអង្គនៃមគ្គតើមគ្គបានន័យថាម៉េចគឺមគ្គបែរនៅថាផ្លូវបើដើរតាមអថង្គិកមគ្គទាំង8នេះ
រហូតទាល់តែបានសម្រេចសោតតាបរិមេសោតតាបតិផលហើយលោកកុត្រៈហ្នឹងគឺចូលព្រះនិព្វានណាអញ្ចឹងបានគេហៅថាមគ្គ4ផល4និព្វាន1នោះនេះជាការដែលគួរយើងយល់ដឹងដែរនឹងបាសកាឆ្ងល់ថាមគ្គហ្នឹងប្រែថាម៉េចហើយដើរតាមផ្លូវណាដើម្បីឲ្យវាថ្លៃទៅជាមគ្គ4ផល4យើងមានសិលណាយើងមានសមាធិយើងមានវិបស្សនាយើងមានបញ្ញាមានសតិត្រូវនៃវាចាក៏ត្រូវសមាគមន្តក៏ប្រព្រឹត្តត្រូវទាំងអស់មិនឲ្យកន្លងនៃការដែលយើងសមាទានសិល5សិល8សិលអីទេគឺខិនឲ្យធ្វើសិលបរិសុទ្ធឡើងទន្ទឹមនឹងយើងបានសិលបរិសុទ្ធហើយយើងមានសមាធិស្ងប់រងាប់ចិត្តហើយយើងក៏ស្ងប់រងាប់ចិត្តបានចិត្តជាអូបេខាហើយមានឈានពីបឋមឈានដល់ចតុត្តឈានជាដើមរហូតដល់ជប់ចូលចម្រើនវិបស្សនានេះគេហៅថាវិបស្សនាមគ្គផលនេះវិបស្សនាមគ្គផលដូចនឹងខ្ញុំកាត់បកប្រគិនព្រះអង្គម្ចាស់អម្បាញ់មិញអញ្ចឹងគឺថាការចម្រើនវិបស្សនានេះដើម្បីជាការទូបញ្ញាឲ្យឃើញច្បាស់ថាវាអត់មានអវ័យសំខាន់ទេរូបខណ្ឌ5ហ្នឹងវាអត់មានបុគ្គលស្ត្រីទេវាមានត្រឹមតែអយតនៈធាតុអីអញ្ចឹងហ្នឹងហើយញាតិញោមយកទៅមើលសិភៅបាសកាយកទៅមើលសិភៅរោសិភៅក្នុងសំតៈកក្នុងសិភៅបឋមវិបស្សនាក៏បានដែរចាមាននៅអង្គថាងទីកមៈទាំង8ហ្នឹងអញ្ចឹងព្រោះតែខ្ញុំគាត់ណប្រែជូនញាតិញោមបាសកានៅក្នុងប្រតិសពហ្នឹងឲ្យបានយល់ថាមគ្គហ្នឹងគឺដើរតាមអង្គនៃមគ្គទាំង8ហ្នឹងគឺអថង្គិកមៈទាំង8ហើយមគ្គមួយទៀតគឺមគ្គ4ផល4នៃពីមួយសម្រាប់ពីបុត្រជនទៅព្រះអរិយៈដែលលោកបានពិសោតារហូតដល់លោកកុត្រៈព្រះនិព្វានណាមានមគ្គ4ផល4នៃពីមួយហ្នឹងគេហៅថាបដិសម្ពទា4គេណាហើយនឹងមួយទៀតគាត់ចម្រើនពីខណ្ឌ5មិនដឹងចម្រើនរបៀបម៉េចទេក្តៅជើងមិនប្រមាទឥឡូវចង់សួរទៅបាសកានៅវិញថាតើបាសកាបានចម្រើនអាណាបាសមាធិនឹងបានស្ងប់ចិត្តហើយឬនៅទេណាឬមួយក៏មិនទាន់បានចម្រើនអាណាបាទេរហូតដល់ទៅចម្រើនខណ្ឌ5ក៏វានៅមិនស្ងប់ស្ងប់វានៅមិនសុខត្រង់ក្តៅជើងវាត្រង់ចុកចាប់នេះអញ្ចឹងបានលោកគ្រូម្ចាស់ប្រសពបឋមវិសោធនាសមមិនធន់លោកឲ្យយើងចម្រើនពីឫសគល់ណាពីឫសគល់នៃវិបស្សនាគឺអាណាបាណសតិចម្រើនអាណាបាណសតិនឹងដល់ពេកអស់នៃការចុកចាប់វេទនាទៅបានបិតិបានសុខៈបានបាសតិអីឯកតាចិត្តហើយបានយើងឈានទៅទៅរកនៅសមាធិនេះសមាធិនឹងបានអូបេខាយទៅបានចូលចម្រើនវិបស្សនាយើងមើលពីខណ្ឌ5ខណ្ឌ5មានរូបវេទនាសញ្ញាសង្ខារយ៉ាងម៉េចខ្លះយើងមើលពីការចម្រើនរបស់បាសកានេះខ្ញុំមិនដឹងថាបាសកាបានចម្រើនសមាធិស្ងប់ហើយបានលែងចុកលែងចាប់ហើយឬនៅបានហៀតដល់ចម្រើនទៅខណ្ឌ5ត្បងនៅក្តៅជើងអញ្ចឹងបានន័យថាវាអត់ស្ងប់ទេដល់វាមិនស្ងប់ចម្រើនវាបស្សនាអត់កើតទេបាសកាព្រោះចម្រើនទៅវានៅទឹកនៅក្តៅនៅចុកចាប់ណាបងអង្គដល់អញ្ចឹងទៅវាអត់មានក្តីស្ងប់ដល់មានក្តីស្ងប់មិនឃើញតួបញ្ញាបានចឹងបានបាសកាត្រូវតែចម្រើនពីដើមដំបូងនៃឫសគល់តាគេកាប់ដាំដើមឈើគេកាប់អណ្ដៅដាក់ជីទៅដាក់ដើមឈើទៅណាគេស្រោចទឹកអញ្ចឹងការស្រោចទឹកការដែលយើងដាំដើមឈើដូចជាយើងដាំម្ដងពូជសាបរបស់ព្រះសម្មាសម្ពុទ្ធសម្ពុទ្ធបានសាបព្រោះមកនៅក្នុងអាណាបាសមាធិនឹងហៅថាសមថកម្មដ្ឋាននិងវិបស្សនាកម្មដ្ឋានដែលព្រះអង្គបានសាបក្របពូជទៅមកលើពិភពលោកយើងនេះ
ហើយទៅតាមសទ្ធាដែលញាតិញោមពុទ្ធបរិស័ទបានកាន់បានជឿទៅលើព្រះអង្គបានត្រាស់ដឹងហ្នឹងក៏ដើរផ្លូវត្រូវទៅបើមិនជឿតាមអង្គនិមិត្តនិសមាសមាសតិនឹងទេសមាសតិនឹងទេចេះតែមានមច្ឆាទិដ្ឋិអញ្ចេះមច្ឆាទិដ្ឋិអញ្ចោះបានន័យថាដើរផ្លូវខុសសមាធិនឹងឲ្យទៅតាមអង្គនិមិត្តដែរបានហៅថាសមថកម្មដ្ឋានវិបស្សនាកម្មដ្ឋានក៏ចម្រើនទៅតាមអង្គនិមិត្តដែរបានកើតហៅថាវិបស្សនាមគ្គផលអញ្ចឹងដោះស្រាយដល់បាសកានៅព្រៃប្រសពពីសំណួរពីមគ្គទៀតណាប៉ុន្តែមិនបានពុស្ដាទេសូមអរគុណបងលោកជ័យគ្រូបានបកស្រាយប៉ុន្តែបើតាមដែលយើងដឹងមកឧបាសិកាគាត់ឧបាសិកាព្រះប្រសពហ្នឹងគាត់ធ្លាប់ចម្រើនយូរហើយលោកជ័យគ្រូអញ្ចឹងមានន័យថាគាត់ទៅចម្រើនខណ្ឌ5ហ្នឹងដោយសារតែគាត់បានចម្រើនសមាធិយូរឆ្នាំហើយណាលោកជ័យគ្រូគាត់អត់ស្ងប់នឹងក្តៅជើងបងគាត់ទ្រាំមិនបានថាវាក្តៅជើងបើបើឥឡូវនេះយើងទទួលញាតិញោមសិនចាំយើងនិយាយគ្នាទៀតពាក់ព័ន្ធជាមួយញោមបាសិកាបងសូមទទួលញាតិញោមណានីតិបដិបត្តិសម្បទកម្មដ្ឋានសូមចម្រើនពរណាកណាសួស្ដីកូនផងចម្រើនពរហ្នឹងហើយកណាធ្លាប់ចម្រើនយូរហើយណោកញ្ញាចា4តកោធ្លាយខ្ចាលក្ខណាធ្លាប់កណាចម្រើននៅធាតណាកសំអីដល់កណាក៏ដឹងលក្ខណៈអកណាហាត់ដល់កសិទៀតដើមអីឲ្យលៀតស្វាត់ទៅផងចម្រើនពរឲ្យកសំក៏កណាបានឃើញអាយកណាគួយចម្រើនពីធាតុដីតែឃើញដុំដីតែខ្លួននឹងអត់មានខ្លួននៅតែដុំមកដុំថ្មមកដុំកណាធ្លាប់កណាចម្រើនដែរណាតាកណាមិនដែរខ្លួនហើយចម្រើននៅធាតុរីខ្លួនរីកណាចរណាស់តាំងតែកណាចង់ដឹងពីខាងណាបងកណាចង់ចម្រើនពីខាងចាននៅចានណាមទៅរូបរូបបងជាបដិកោមិនស្អាតទេបងសាធុបងកណាអត់អាយចម្រើនចម្រើននៅរូបចានណាមទៅរូបមួយមួយចម្រើននៅតាយាមយុទ្ធតេកណាបានឃើញតែសក់មួយឯងហើយអារសពកណាបានឃើញឆ្អឹងតាំងតែផ្លឹកនោះវាស្អុយខ្លាំងពេកកណារហូតដល់កណារឈឺធំមកបានអារសពបាទសាធុឥឡូវថ្មយល់ពីអវៈបាសិកាថ្មយល់ពីសំណួរញោមហើយតាមពិតទៅគឺញោមចង់ចម្រើនវិបស្សនាទៅលើខណ្ឌ5មែនទេបងកណារហើយទៅនឹងចង់ឲ្យលោកជ័យខំមេត្តាកណារគ្រូសំដឹងបនធឿនទៅកណារមានកណារមើលមើលតាមចំផលបាទចម្រើនតស្ងប់ហើយលើសំឡេងចេះស្រែកបាទហើយកណារចង់ដឹងពីផ្លូវមេអញ្ញាមិត្តធម៌មួយក៏ចេះថាអញ្ចឹងផ្លូវផ្លូវញាក់នៅរកតកតធម៌ចំណាដល់ថាពីក្នុងផ្លូវញាក់នៅក្នុងអង្គ8នឹងដែរមាននៅអង្គ8ហ្នឹងហើយនឹងដល់លោកជ័យសំដែងហ្នឹងកណាចេះបញ្ចូលគាត់សំដែងបងបើតែកណាដូចថាខ្លាត់គាត់ដល់អញ្ចឹងកណាចង់ដឹងឲ្យអង្គបកស្រាយអញ្ចឹងទៅបើញោមឥឡូវនេះដោយសារតែម៉ោងពេលយើងខោចហើយបាទកណាស្ល
អរគុណលោកព្រះអង្គពោសាធុពោសូមអរគុណញោមឧបាសិកានៅអីព្រះប្រសពចាំអរពោសូមបញ្ជាក់លោកយាយគ្រូម្ដងទៀតតាមពិតទៅគាត់ចង់ចម្រើននៅវិបស្សនាទៅលើខណ្ឌ5កណាហើយគាត់សាកចម្រើនសាកមើលហ្នឹងនៅពេលដែលគាត់ចម្រើនទៅសាប់ទៅវិឈឺជើងតាមពិតទៅសមាធិគាត់ចម្រើននៅអសុបក្តីអនាបាអីគាត់ធ្លាប់មកហើយណាលោកយាយគ្រូចិត្តរបស់គាត់ស្ងប់ហើយប៉ុន្តែដល់គាត់ចាប់ផ្ដើមចម្រើននៅខណ្ឌ5ហ្នឹងស្រាប់តែវាមានអាការៈឈឺជើងហើយក្តៅតើរបៀបហ្នឹងខុសឬក៏ត្រូវលោកយាយគ្រូមិនខុសទេទៀតគឺការចម្រើននៅខណ្ឌហ្នឹងគឺចេញពីធាតុទេណាបាទលោកយាយគ្រូមានឱកាសចំនួន5នាទីបាទគណៈការគាត់ចម្រើនពីខណ្ឌ5នេះវាមិនខុសទេវាកើតអំពីធាតុទាំង4ណាទេណាខណ្ឌ5នេះវាក៏កើតមានរូបវេទនាសញ្ញាសង្ខារវិញ្ញាណបើយើងយករូបមួយមកចម្រើនក្នុងរូប28យើងចម្រើនរូបណាដូចជាមហាភូតរូប4មានបាតវៃដីអបោទឹកតែជួភ្លើងវាយកខ្យល់បានន័យថាគាត់ចម្រើនពីខណ្ឌ5ពីហ្នឹងពីធាតុទាំង4ហ្នឹងវាចេញធាតុក្តៅធាតុភ្លើងហ្នឹងណាក្តៅជើងគាត់ដែលទ្រាំស្ទើរមិនបានមិនបាត់ហ្នឹងគឺបាបងបាសកាបានដឹងធាតុបើចម្រើនដឹងធាតុរបស់យើងគឺធាតុក្តៅគឺធាតុភ្លើងជួនកាលអ្នកខ្លះចម្រើនចប់ចឹងទៅចម្រើនពីវិបស្សនាហ្នឹងក៏ចម្រើនទៅចេញចម្រើនពីធាតុ4ពីមហាភូតរូប4ហ្នឹងចម្រើនពីដីរឹងដល់ពីទឹកចឹងទៅតាចាក់នឹងអង្គុយត្រាំទឹកចឹងដល់ពេលចម្រើនពីភ្លើងក្តៅឆេះឆួលមិនក្តៅភ្លើងខាងក្រៅទេតែវាឃើញភ្លើងធាតុខាងក្នុងគឺមិនខុសទេបាទសកាបាទចង្កាចម្រើនភ្លើងហ្នឹងហើយគួរតែឃើញនៃធាតុពិតរបស់រូបមហាភូតរូប24ហ្នឹងនឹងឧបាទិយរូប24យើងចម្រើនពីមហាភូតរូបមុនឥឡូវបានន័យថាបាសកាចម្រើនទៅនឹងដឹងហើយធាតុទឹកធាតុដីធាតុភ្លើងធាតុខ្យល់ដែលវាក៏កើតមកបដិសន្ធិក្នុងលោកយើងនេះគឺអំពីធាតុទាំង4ហ្នឹងនិងអាកាសធាតុមួយទៀតហើយបើចម្រើនធាតុមួយមកច្បាស់ចម្រើនពីឧបាទិយរូប24ទៀតឲ្យបានច្បាស់ស្គាល់រូប28បានច្បាស់ណាបាសកាដល់ច្បាស់បន្តទៅចម្រើននៅក្នុងនាមធម៌ទៅអាហ្នឹងដូចបាសកាចម្រើនពីខណ្ឌរូបចម្រើនពីរូបខណ្ឌបានន័យថារូបដករូបមួយយកក្នុងមហាភូតរូប4មកចម្រើនក្នុងទឹកដីភ្លើងខ្យល់បើឃើញក្តៅខ្លាំងទ្រាំមិនបានចង់ឆេះក្នុងខ្លួនអាហ្នឹងបានន័យថាស្គាល់ធាតុភ្លើងច្បាស់ហើយអញ្ចឹងរូបទាំងអស់ដែលមហាពុទ្ធរូបក្នុងរូបដែលយើងកំពុងតែអង្គុយពួតភ្នែនពេលរបាត់នេះវាគ្រាន់តែបានត្រឹមរូបធាតុបានត្រឹមធាតុរួចហើយក៏បែកធ្លាយទៅវិញទីណាកើតមកអំពីធាតុបែកវិញបែកធ្លាយទៅវិញសោះសូន្យទៅវិញក៏ធាតុដូច្នេះបានឃើញធាតុហ្នឹងមិនខុសទេបានសកាចម្រើនបន្តទៅទៀតនៅក្នុងឧបាទិរូប24ប្រសាទរូប5អីចឹងបន្តទៅរូបនឹងច្បាស់ហើយបានយើងចម្រើនពីនាមធម៌ទៅនោះបានសកានឹងអាចឃើញនមៈផលហើយទីណានឃើញណាផ្លូវមគ្គដែលយើងដើរតាមផ្លូវមគ្គហ្នឹងបើចង់ជម្រាបជូនមហាមិត្តយើងក្នុងពធតទៀតហ្នឹងគឺឲ្យគាត់ដើរតាមអង្គនៃមគ្គទាំង8ហ្នឹងគឺអថង្គធិគមៈនឹងឯងហើយបន្តទៅទៀតទៅរៀបប្រាប់មគ្គ4ផល4ដល់គាត់ឲ្យបានយល់ផងព្រោះថាអ្នកខ្លះអត់ដឹងតែមគ្គ4ផល4ទៅពៀនមួយយ៉ាងម៉េចជួនកាលឲ្យគេជូនអ្វីមកឲ្យគេសម្រេចថាសម្រេចមគ្គ4ផល4ទៅពៀនមួយនឹងក៏អ្នកទទួលយកនឹងមិនដឹងជាស្អីមគ្គ4ផល4នឹងអញ្ចឹងបានវេកញ៉ៃមិនបានពឺស្ដាចាំនិតិថ្ងៃក្រោយនឹងខ្ញុំក៏នឹងវេកញ៉ៃជូនបន្តទៅទៀតបើយើងសម្ដែងវិបស្សនាទៀតណាវាចូលទៅក្នុងមគ្គ4ផល4ដល់ពានមួយលោកកត្រធននឹងគឺលោកកត្រងបានន័យថាផុតលោកនឹងហើយផុតលោកនឹងហើយអត់មានអ្វីតទៅទៀតទេសម្រាប់ច្រកចូលនៅអរហត្តមគ្គអរហត្តផលចូលព្រះនិព្វានលោកកត្រប្រែថាផុតពីលោកនឹងត្មងទៀតផុតពីលោកនឹងត្មងអញ្ចឹងនឹងខ្ញុំកណាក៏អស់ម៉ោងដែរនៅក្នុងប៉ុនេះប្រគិនអរគុណដល់ញាតិញោមពុទ្ធបរិស័ទតាមវត្តឈុនិងតាមបណ្ដាញ Facebook
ដែលបានខមមិនមកសួរសពបែបយ៉ាងនេះខ្ញុំកណាអរគុណណាស់ត្រេកអរណាស់បើមានកង្វះខ្វះកាត់ត្រង់ណាក៏សូមឲ្យខន្តីអភ័យអទោសនៅនាងខ្ញុំកណាផងដែរហើយនឹងប្រគេនភារៈនេះទៅដល់ព្រះអង្គម្ចាស់សម្របសម្រួលឲ្យព្រះអង្គបន្ថែមបន្ថយត្រង់ណាសូមរតនានិមន្តសូមអរប្រគុណសូមអរគុណនាងបើសូមអរគុណបើលោកយាយគ្រូបានបន្ថែមទៀតបើពាក់ព័ន្ធជាមួយនឹងបាសិកាហ្នឹងហើយឥឡូវនេះដោយសារតែនៅម៉ោងពេលបន្តិចទៀតខ្ញុំគណៈអាត្មាភាពនឹងចូលរួមខ្លះខ្លះពាក់ព័ន្ធជាមួយនឹងអ្វីដែលញោមមកចង់ដឹងមិញនឹងបើតាមខ្ញុំគណៈអាត្មាភាពស្ដាប់នៅអ្វីដែលញោមលើកឡើងគឺញោមចម្រើននៅវិបស្សនាទៅលើខណ្ឌ5ណាហើយអញ្ចឹងអ្នកដែលចម្រើនវិបស្សនាមិនថាតែឧបាសិកាក៏ដូចជាញាតិញោមផ្សេងផ្សេងទៀតទេអ្នកដែលចម្រើននៅវិបស្សនាហ្នឹងគឺត្រូវឲ្យដឹងថាខ្លួនឯងហ្នឹងចម្រើននៅវិបស្សនាទៅលើអវ័យណាដូចជាវិបស្សនាទៅលើអារម្មណ៍6ទ្វារ6ទៅឲ្យដឹងឲ្យច្បាស់ថាខ្លួនឯងហ្នឹងចម្រើនវិបស្សនាអារម្មណ៍6ទ្វារ6ឬក៏ដូចជាឧបាសិកាមួយហ្នឹងចម្រើនទៅលើខណ្ឌ5ត្រូវឲ្យដឹងថាខ្លួនហ្នឹងចម្រើនលើខណ្ឌ5ឲ្យស្គាល់ថាតើការចម្រើនវិបស្សនាខណ្ឌ5ហ្នឹងគេចម្រើនរបៀបម៉េចណាបច្ចេកទេសវិធីសាស្ត្រនៃការចម្រើននឹងរបៀបម៉េចឬក៏ញាតិញោមចម្រើនទៅលើវិបស្សនាផ្សេងទៀតទៅលើធាត18យើងញាតិញោមក៏ត្រូវឲ្យដឹងអំពីវិធីសាស្ត្រឬក៏បច្ចេកទេសការចម្រើនវិបស្សនាធាត18ឬក៏វិបស្សនាផ្សេងផ្សេងទៀតដល់គ្រប់ទៅ73អញ្ចឹងញាតិញោមត្រូវស្វែងយល់ប៉ុណ្ណាកុំចេះតែចម្រើនទៅតាមការដែលយើងនឹកឃើញពុទ្ធាការចម្រើននៅវិបស្សនានេះគឺយើងមានប្លង់នៃការសិក្សាការចម្រើនខណ្ឌ5នេះគឺយើងទៅលើរូបវេទនាសញ្ញាសង្ខារវិញ្ញាណណាហើយខណ្ឌ5នេះបើយើងពិនិត្យមើលនៅក្នុងកម្ពីក្បួនច្បាប់ដោយរៀបចំនិងចងក្រងដោយព្រះអង្គគ្រូប្រធមវិបស្សនាសម្បុនធឿនកេតុធម្មោខណ្ឌ5នេះគឺព្រះអង្គគ្រូឲ្យយើងយកនៅខណ្ឌមួយមកចម្រើនទៅលើរូបខណ្ឌញាតិញោមណាទៅលើរូបខណ្ឌរូបខណ្ឌហ្នឹងគឺសំដៅទៅលើរូប28មានណាឧបាទាយរូប4អីគេលោកយាយគ្រូមហាភូតរូបមហាភូតរូប4និងឧបាទាយរូប24ណាសរុបទៅជា28អញ្ចឹងការសិក្សាទៅលើខណ្ឌមួយហ្នឹងយើងយកខណ្ឌមួយមកសិក្សាសិនណាយមើលប៉ោយើងមួយឲ្យស្គាល់រូបនឹងឲ្យច្បាស់អញ្ចឹងរូប28ហ្នឹងរូប28ហ្នឹងគឺលោកអត់ឲ្យយើងសិក្សាទាំងអស់ហ្នឹងទៀតញាតិញោមណាញាតិញោមត្រូវចាំណារូប28ឧបាទាយរូប24ទៅសិក្សាក្រោយនៅមហាភូតរូប4លោកយាយគ្រូណាបើតាមពិនិត្យមើលនៅក្នុងសភៅបឋមវិបស្សនាគឺការសិក្សាទៅលើរូប28នេះនៅក្នុងសភៅគឺសិក្សាទៅលើរូប9សិនលោកលោកគ្រូណាគឺមានបតវៃធាតធាតដីបោធាតណាតេជោធាតវេយោធាតវណ្ណៈក្រន្ធៈរសៈអោជៈណានិងសត្វតៈឃើញទេអញ្ចឹងញាតិញោមត្រូវឲ្យដឹងត្រូវស្វែងយល់នៅរូប8រូប9នឹងសិនហើយចម្រើននៅរូប9នឹងឲ្យកើតនៅវិបស្សនាចាំយើងទៅចម្រើននៅរូប28ទៀតទូជ័យគ្រូបើណាពូថារូប9នេះគឺជាថ្នាក់ដំបូងដែលយើងត្រូវចម្រើនឲ្យឃើញច្បាស់
ណាឲ្យឃើញច្បាស់សិនបន្ទាប់មកចាំយើងទៅចម្រើននៅរូប28តើរូប9ហ្នឹងអ្វីអញ្ចឹងញាតិញោមដែលជាអ្នកចង់ចម្រើនវិបស្សនាដូចជាញោមបាសិកាត្រូវស្ដាប់ខ្ញុំកណ្ដានិយាយសង្ខេបទេព្រោះម៉ោងពេលយើងគ្រាកហើយញាតិញោមផ្សេងទៀតក៏ត្រូវស្ដាប់ដែរដើម្បីស្វែងយល់ទៅលើការសិក្សាវិបស្សនាទៅលើខណ្ឌ5ដោយយើងយកខណ្ឌ1មកចម្រើនទៅលើរូបខណ្ឌរូប9នេះគឺយើងយកលក្ខណៈបថវីធាតធាតដីដែលមានលក្ខណៈរឹងអញ្ចឹងលក្ខណៈរឹងគឺជាធាតដីហ្នឹងមិនអញ្ចឹងញាតិញោមអញ្ចឹងយកគីវិចរដែលអ្នកចម្រើននៅសមាធិមានចិត្តជាសមាធិហើយត្រូវចិញ្ចាអារម្មណ៍ណាត្រូវចិញ្ចាអារម្មណ៍ពីអារម្មណ៍សមាធិហ្នឹងទៅវិបស្សនាទៅធ្វើការបរិកម្មលើករកលក្ខណៈរឹងលក្ខណៈរឹងបរិកម្មលក្ខណៈដីណាលោកយាយគ្រូបរិកម្មលក្ខណៈរឹងនៅក្នុងកាយលក្ខណៈដីនៅក្នុងកាយហ្នឹងបរិកម្មលក្ខណៈរឹងរឹងហ្នឹងវាបង្កើតឡើងស្រាប់តែរឹងហ្នឹងវាបង្កើតឡើងនៅក្នុងរូបរាងកាយរបស់យោគីបច្ចរអ្នកបដិបត្តិហ្នឹងតាំងពីបាតជើងមកដល់ចុងសក់យើងក៏ដឹងថាកើតនៅកន្លែងណាទេអញ្ចឹងប្រសិនបើលោកអ្នកបរិកម្មលក្ខណៈរឹងហើយរឹងហ្នឹងប្រកាសឡើងញាតិញោមត្រូវដឹងថាការចម្រើននេះអត់ខុសទេគឺត្រឹមត្រូវហើយឃើញទេអញ្ចឹងរឹងហ្នឹងប្រកាសឡើងគឺរឹងហ្នឹងគឺញាតិញោមត្រូវមើលនៅលក្ខណៈរឹងហ្នឹងកំណត់ថារឹងនៅកន្លែងណាមួយដែលកើតឡើងនេះគឺជារូបធម៌ហ្នឹងណារឹងគឺជារូបធម៌រូបធម៌រីឯចំណែកចិត្តដែលដឹងរឹងចិត្តដែលដឹងរឹងគឺជានាមធម៌ហ្នឹងអីគេនាមធម៌មានភាសៈវេទនាសញ្ញាចេតនាចិត្តណាអញ្ចឹងវិញណាអញ្ចឹងមានន័យថារូបធម៌នាមធម៌ណាលក្ខណៈរឹងជារូបធម៌រីឯចំណែកភាសៈវេទនាសញ្ញាចេតនាចិត្តនឹងគឺជានាមធម៌ឃើញទេអញ្ចឹងនៅក្នុងរូបរាងកាយរបស់ញាតិញោមដែលបដិបត្តិនឹងដែលចម្រើននឹងគឺមានត្រឹមតែជារូបធម៌និងនាមធម៌ឃើញទេញាតិញោមរូបធម៌នាមធម៌អញ្ចឹងរូបធម៌នឹងវាយ៉ាងម៉េចទៀតរូបធម៌នឹងគឺវាមិនទៀងឃើញទេនៅពេលដែលវាកើតលក្ខណៈរឹងពេលខ្លះនៅកន្លែងដៃពេលខ្លះនៅកកពេលខ្លះនៅជើងពេលខ្លះនៅចង្កេះពេលខ្លះនៅក្បាលវាវិវត្តទៅវាប្រែប្រួលទៅពេលខ្លះកើតពេលខ្លះអត់កើតឃើញទេអញ្ចឹងយើងដឹងថាអូរូបនឹងអត់ទៀងវាអត់ទៀងហើយយើងក៏មិនអាចបង្កប់បញ្ជាវាបានដែរវាមិនលុះនៅក្នុងអំណាចនៃជនណាវាមានការកើតហើយរលត់ទៅវិញជាធម្មតាប្រព្រឹត្តទៅក្នុងអនិច្ចលក្ខណៈទាំង3មានអនិច្ចំទុក្ខំអនត្តាឃើញទេអញ្ចឹងរូបមិនទៀងដែលយើងឃើញញឹកចងោងោហ្នឹងមិនទៀងផងហើយជួតម្រាំតែនាមដែលយើងមើលអត់ឃើញតើវាទៀងមកពីណាឃើញទេអញ្ចឹងរូបនាមនេះមិនទៀងมันមានខ្លឹមសារมันលុះនៅក្នុងអំណាចនៃជនណាទេវាមានការកើតឡើងហើយក៏រលត់ទៅវិញទៅតាមធម្មជាតិណានេះវិបស្សនាញាតិញោមញាតិញោមចម្រើននៅខណ្ឌ5គឺញាតិញោមធ្វើអញ្ចឹងរបៀបហ្នឹងពិចារណាអញ្ចឹងថាអោណតាមពិតទៅរូបរាងកាយនេះមួយទាំងមូលនេះសម្បកកាយមួយទាំងមូលនេះគឺវាមានត្រឹមតែជារូបនិងនាមតែប៉ុណ្ណោះវាអត់មែនជាសត្វវាអត់មែនជាបុគ្គលទេណា
ឃើញទេតើជាសត្វជាបុគ្គលឯណាតើយាយសុកយាយសៅមកពីណាព្រោះវាមានត្រឹមតែនាមនិងរូបទេនៅពេលដែលរូបនឹងវាបែកធ្លាយទៅនាមនឹងវាក៏រលត់ទៅតើមានសត្វមានបុគ្គលមកពីណាញាតិញោមឃើញទេនេះវិបស្សនាញាតិញោមពិចារណាអញ្ចឹងនៅពេលដែលញាតិញោមពិចារណានៅលក្ខណៈរឹងអញ្ចឹងហើយញាតិញោមបរិកម្មរកលក្ខណៈជ្រាបសាមបរិកម្មទន្ទិញនឹករកលក្ខណៈជ្រាបសាមពេលនោះចិត្តញាតិញោមស្ងប់ហើយលក្ខណៈជ្រាបសាមនោះនឹងប្រកាសឡើងពេលដែលប្រកាសឡើងញាតិញោមត្រូវកំណត់ថាលក្ខណៈជ្រាបសាមនេះគឺជារូបធម៌ចិត្តដែលដឹងជានាមធម៌យ៉ាងរូបនាមនេះមិនទៀងជាទុកមិនមានខ្លឹមសារមិនលុបនៅក្នុងអំណាចនៃជនណាលក្ខណៈក្តៅក៏ដូចគ្នានេះត្រូវដូចឧបាសិកាចម្រើនលក្ខណៈក្តៅក្តៅនឹងគឺជារូបធម៌ចិត្តដឹងក្តៅជានាមធម៌ឃើញទេរូបនាមមិនទៀងជាទុកមិនមានខ្លឹមសារមិនលុបនៅក្នុងអំណាចនៃជនណាលក្ខណៈលហើយនៅក្នុងខ្លួនទៀតណាលហើយលហើយកើតឡើងនៅក្នុងខ្លួនយើងត្រូវកំណត់ថាលហើយជារូបធម៌ចិត្តដឹងលហើយជានាមធម៌មានការកើតឡើងហើយរលត់ទៅវិញជាធម្មតានេះខ្ញុំកណាធម្មភាពគ្រាន់តែលើកឡើងអំពីរបៀបនៃការចម្រើនវិបស្សនាទៅលើខណ្ឌ5ហើយខណ្ឌ5ហ្នឹងគឺយើងយកខណ្ឌ1មកចម្រើនគឺយកនៅរូបខណ្ឌរូបខណ្ឌមានរូប28ប៉ុន្តែរូប28យើងទម្លាក់ចោលរូប24សិនយើងចម្រើនរូប4សិនដោយមានលក្ខណៈរឹងរាវក្តៅលហើយឲ្យទៅតាមរបៀបដែលខ្ញុំកណាអាត្មាភាពលើកជាសង្ខេបអញ្ចឹងធ្វើអញ្ចឹងរឿយរឿយធ្វើឲ្យច្រើនឡើងឲ្យច្រើនឡើងឲ្យដឹងច្បាស់ថាអត់មានសត្វអត់មានបុគ្គលទេនៅក្នុងលោកនេះឲ្យដឹងច្បាស់ថាមានត្រឹមតែនាមធម៌រូបធម៌តែប៉ុណ្ណោះឲ្យដឹងអញ្ចឹងឲ្យឃើញអញ្ចឹងពេលនោះចិត្តរបស់ញាតិញោមក៏លះបង់នៅសេចក្តីប្រកាន់ណាក៏នឹងបានសុខស្ងប់ស្រួលញាតិញោមដោយសារតែម៉ោងពេលនៃកម្មវិធីយើងមានកំណត់អញ្ចឹងខ្ញុំកណាអាត្មាភាពលើកឡើងប៉ុណ្ណឹងដើម្បីឲ្យញាតិញោមបានដឹងថាពេលដែលញាតិញោមចម្រើននៅវិបស្សនាញាតិញោមត្រូវឲ្យដឹងថាខ្លួនឯងចម្រើននៅវិបស្សនាមួយណាស្វែងយល់អំពីវិបស្សនាមួយនោះដូចជាខណ្ឌ5ឲ្យបានដឹងថាបច្ចេកទេសរបៀបនៃការចម្រើនវិបស្សនាខណ្ឌ5គេចម្រើនយ៉ាងម៉េចខ្លះដើម្បីឲ្យការបដិបត្តិរបស់យើងនឹងឆាប់បានត្រាស់ដឹងធម៌ដោយសារតែម៉ោងពេលដល់ហើយសូមបញ្ចប់ក្នុងកម្មវិធីមានប្រមាណប៉ុណ្ណេះមុនបញ្ចប់នៅក្នុងកម្មវិធីខ្ញុំកណាអាត្មាភាពសូមខន្តីអភ័យទោសរាល់កំហុសឆ្គងទាំងអស់ដែលកើតឡើងអំពីការសម្ដែងព្រះធម៌ក៏ដូចជាការលើកយកនៅពុទ្ធវចនៈរបស់ព្រះសម្មាសម្ពុទ្ធជាអម្ចាស់សម្ដែងទៅឲ្យក្រែងកប់ជូនជាមានការលើកលួខ្វះខាតត្រង់ចំណុចឯណានេះមួយដោយអចេតនាសូមព្រះករុណាម្ចាស់ញាតិញោមពុទ្ធបរិស័ទខន្តីអភ័យទោសដល់ខ្ញុំកណាអាត្មាភាពក៏ដូចជាលោកយាយគ្រូកណាដោយសារតែម៉ោងពេលនៃកម្មវិធីបានដល់ទីបញ្ចប់ហើយគណៈពេលនេះខ្ញុំកណាអាត្មាភាពព្រះធម្មចារ្យនៅប៉ុណ្ណាលោកយាយគ្រូធម្មចារ្យហេងវិសូមក្រាបថ្វាយបង្គំលានិងចម្រើនពរលាខាងក្រោមសិលវតីជួនបុផាព្រមទាំងបតផ្សាយព្រះធម៌6មណ្ឌលលោកឡាអ្នកស្រីណៃព្រមទាំងបតនៅប៉ោយប៉ែតផ្សាយព្រះធម៌5000រៀលលោកអាន់សំអានអ្នកស្រីពេជ្រលីដាប៉ោយប៉ែតផ្សាយព្រះធម៌10000រៀលលោកសំតែសុខអ្នកស្រីឈុនសុផលប៉ោយប៉ែតផ្សាយព្រះធម៌2000រៀលសិលវតីគ្រីលសាកេននិងសិលវតីត្រៀលសាកុនពុទ្ធមណ្ឌលផ្សាយព្រះធម៌10000រៀលឧបាសិកាជ័យណារីភ្នំពេញផ្សាយព្រះធម៌5000រៀលក្រុមឧបាសិកាតឹមអ៊ីនិងឧប
ាសិកាព្រមទាំងកូនចៅខ្សែព្រះធម៌$20ដុល្លារសិលវតីតាំងម៉ៃហួយនិងកូនចៅក្រុងភ្នំពេញខ្សែព្រះធម៌$10,000រៀលអូបាសិកាងួនចំរងខេត្តបាត់ដំបងខ្សែព្រះធម៌$5,000រៀលអូបាសិកាកឹមកុងខេត្តបាត់ដំបងខ្សែព្រះធម៌$10,000រៀលលោកយាយយួនភូមិវាលកំពង់ធំខ្សែព្រះធម៌$1,000រៀលអូបាសិកាតូចប៉ៃភូមិជ័យកំពង់ធំខ្សែព្រះធម៌$2,000រៀលអូបាសិកាហួយផានសំពៅមាសកំពង់ធំខ្សែព្រះធម៌$2,000រៀលអូបាសិកាខុនអួតភូមិលែងខ្ពស់កំពង់ធំខ្សែព្រះធម៌$2,000រៀលអូបាសិកាម៉ាទៀមភូមិជ័យកំពង់ធំខ្សែព្រះធម៌$2,000រៀលអូបាសិកាចយសាទកំពង់ធំខ្សែព្រះធម៌$3,000រៀលអូបាសិកាប៉ាន់សួនភូមិជ័យកំពង់ធំខ្សែព្រះធម៌$1,000រៀលយាយធម្មិចាចន្ទធីពុទ្ធមណ្ឌលខ្សែព្រះធម៌$20,000រៀលព្រះសង្ឃអភិជន$20,000រៀលអូបាសិកាមេតហ៊ឿនពុទ្ធមណ្ឌលខ្សែព្រះធម៌$10,000រៀលព្រះសង្ឃអភិជន$10,000រៀលចូលប្រកោត$100,000រៀលអូបាសិកាសំអូតសៃលវតីចាយស៊ីមសើពុទ្ធមណ្ឌលផ្សាយព្រះធម៌$10,000ដុល្លារព្រះសង្ឃអភិជន$10,000រៀលអ្នកស្រីសៀងលីព្រមទាំងស្វាមីនិងបុត្រកិច្ចការនារីខេត្តផ្សាយព្រះធម៌$10,000រៀលលោកសីក្រិចលៀងកិច្ចការនារីខេត្តផ្សាយព្រះធម៌$1,000រៀលលោកង៉ែតណានកិច្ចការនារីខេត្តផ្សាយព្រះធម៌$5,000រៀលលោកហុលសំអាតកិច្ចការនារីខេត្តផ្សាយព្រះធម៌$1,000រៀលលោកអៀងអ៊ីព្រមទាំងភរិយាផ្សាយព្រះធម៌$5,000រៀលអ្នកស្រីហ៊ីវចាន់រីព្រមទាំងស្វាមីនិងបុត្រផ្សាយព្រះធម៌$5,000រៀលលោកប៊ុនឡងព្រមទាំងភរិយានិងបុត្រផ្សាយព្រះធម៌$5,000រៀលកញ្ញាស៊ូផារិនផ្សាយព្រះធម៌$5,000រៀលលោកប៉ាវប៊ូឡូព្រមទាំងភរិយានិងបុត្រនៅលាវីផ្សាយព្រះធម៌$10,000រៀលលោកសនកឹមសូនព្រមទាំងភរិយានិងបុត្រផ្សាយព្រះធម៌$5,000រៀលកញ្ញាសំនុនផ្សាយព្រះធម៌$5,000រៀលលោកស្រីវ៉ានថាព្រមទាំងស្វាមីនិងបុត្រសំពៅមាសផ្សាយព្រះធម៌$2,000រៀលលោកស្រីបានរ៉ុនព្រមទាំងស្វាមីនិងបុត្រនៅចតុលោកផ្សាយព្រះធម៌$10,000រៀលអូបាសិកាឌួងសោតព្រមទាំងបុត្រភូមិបឹងផ្សាយព្រះធម៌$5,000រៀលលោកយាយលេងពោពីផ្សាយព្រះធម៌$5,000រៀលលោកយាយផនផ្សាយព្រះធម៌$2,000រៀលលោកយាយយានផ្សាយព្រះធម៌$2,000រៀលលោកយាយខំភូមិសំរោងផ្សាយព្រះធម៌$1,000រៀលលោកយាយសាយភូមិសំរោងផ្សាយព្រះធម៌$1,000រៀលលោកយាយយំនៅសំរោងផ្សាយព្រះធម៌$1,000រៀលលោកយាយយឹមនៅសំរោងផ្សាយព្រះធម៌$1,000រៀលតាសុំយាយសាយសំរោងផ្សាយព្រះធម៌$5,000រៀលលោកយាយខាត់គីនៅសំរោងផ្សាយព្រះធម៌$5,000រៀលលោកយាយជឿននៅសំរោងផ្សាយព្រះធម៌$1,000រៀលលោកតាសួរយាយថននៅសំរោងផ្សាយព្រះធម៌$2,000រៀលអ្នកស្រីដិតចាន់ថនព្រមទាំងស្វាមីនិងបុត្រនៅក្រចាប់ផ្សាយព្រះធម៌$5,000រៀលលោកតាយ៉នយាយសែតភូមិបឹងផ្សាយព្រះធម៌$5,000រៀលលោកតាឆនខុនព្រមទាំងបុត្រភូមិបឹងផ្សាយព្រះធម៌$5,000រៀលលោកស្រីម៉ាក់ពំព្រមទាំងបុត្រភូមិបឹងផ្សាយព្រះធម៌$2,000រៀលហុងវ៉ាន់ណាព្រមទាំងស្វាមីភូមិបឹងផ្សាយព្រះធម៌$2,000រៀលណារុងកឹមសេងភូមិបឹងផ្សាយព្រះធម៌$2,000រៀលសុំសឿហែមហួរភូមិបឹងផ្សាយព្រះធម៌$2,000រៀលអូបាសិកាយីហ៊ីភូមិបឹងផ្សាយព្រះធម៌$2,500រៀលអូបាសិកាថៃព្រមទាំងបុត្រភូមិបឹងផ្សាយព្រះធម៌$2,000រៀលតាវឿនយាយអឿងព្រមទាំងបុត្រភូមិបឹងផ្សាយព្រះធម៌$5,000រៀលអូនឈីព្រមទាំងបុត្រភូមិបឹងផ្សាយព្រះធម៌$5,000រៀលតាណាំងយាយខុនព្រមទាំងបុត្រភូមិបឹងផ្សាយព្រះធម៌$5,000រៀលអូបាសិកាយ៉ាន់ព្រមទាំងបុត្រភូមិបឹងផ្សាយព្រះធម៌$2,000រៀលអូបាសិការុនព្រមទាំងបុត្រភូមិបឹងផ្សាយព្រះធម៌$2,000រៀលយាយអេមប៉ាត់ភូមិបឹងផ្សាយព្រះធម៌$2,000រៀលយាយសៀមហនភូមិបឹងផ្សាយព្រះធម៌$2,000រៀលសូមថ្លែងអំណរអគុណដល់ញាតិញោមជាពុទ្ធបរិស័ទទាំងអស់ដែលបានចូលរួមឧបត្ថម្ភគាំទ្រក្នុងកម្មវិធីនេះសូមឲ្យជួបទៅនឹងពុទ្ធពរទាំងឡាយ4ប្រការនិងសម្បត្តិទាំងឡាយ3ប្រការបើញាតិញោមជាពុទ្ធបរិស័ទទាំងអស់ប្រាថ្នានូវពុទ្ធពរណាឬក៏សម្បត្តិណាសូមឲ្យបានសម្រេចតាមសេចក្តីបំណងប៉ងប្រាថ្នាកំបីអខណ្ឌឡាយសូមអនុមោទនា